Wheatgrass Wheatgrass នេះគឺជាស្ដេចស្មៅនៅប្រទេសឥណ្ឌាមួយកំប៉ុងនេះមាន60គ្រាប់របៀបនៃការប្រើមួយព្រឹកមួយល្ងាចស្ដេចស្មៅនេះគឺមានអត្ថប្រយោជន៍ច្រើនខ្លាំងជាពពួកបៃតងផងដែរពិសេសមានប្រយោជន៍ណាស់សម្រាប់អ្នកដួងផ្អែមដុតជាតិខ្លាញ់លាងសម្អាតជាតិពុលក្នុងថ្លើមនិងប្រព័ន្ធផ្លូវអាហារ Wheatgrass គួរតែមានគ្រប់គ្នាគ្រប់ផ្ទះគ្រប់ក្រុមគ្រួសារមួយកំប៉ុង60គ្រាប់របៀបការនៃការប្រើមួយព្រឹកមួយល្ងាចក្រោយបាយ$25មួយកំប៉ុងនេះទិញ2ថែម2